ខ្ញុំគួរតែបញ្ជាក់បន្តិចទៅលើបញ្ហានេះពិតហើយគឺនៅក្នុងអាស៊ានរបស់យើងមិនមែនមានគោលចម្បងដូចគ្នាទាំងស្រុងនោះទេសក្តិសម្រាប់នៅមហាសន្និបាតអង្គការសហប្រជាជាតិមានប្រទេសខ្លះក៏បោះឆ្នោតគ្រប់គ្រងប្រទេសខ្លះក៏បោះឆ្នោតអនុប្រវត្តិសម្រាប់កម្ពុជាយើងបោះឆ្នោតគាំទ្រសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិស្គាល់ទោសចំពោះការឈ្លានពានឬការកាត់យកទឹកដីក្រៅពីនោះក្នុងឋានៈជាប្រធានអាស៊ានយើងក៏បានសម្របសម្រួលដើម្បីចេញសេចក្តីថ្លែងការណ៍ពាក់ព័ន្ធជាមួយនឹងការសន្ទនាឬបទឈប់បាញ់នៅក្នុងរវាងរុស្ស៊ីនិងអ៊ុយក្រែនយើងបានយល់ព្រមជាមួយនឹងការឈ្លានពានការប្រើប្រាស់កម្លាំងឬការកាត់យកទឹកដីនោះទេចំហនេះបើគិតទៅយើងមិនមែនគ្រាន់តែជាអ្នកគ្រប់គ្រងទេក៏ប៉ុន្តែយើងបានដើរតួជាទីជាអ្នកធ្វើគោស្វងសរទៅលើសក្តិសម្រេចនេះនេះនៅឯអង្គការសហប្រជាជាតិហើយពាក់ព័ន្ធជាមួយនឹងគ្រូគោលចំហហើយទាក់ទងជាមួយនឹងបញ្ហាអ៊ុយក្រែននេះទាក់ទងនឹងនេះកម្ពុជាក៏បានសម្រេចនៅរួចហើយដើម្បីបញ្ជូនគ្រូខាងផ្នែកដោះមីនរួមជាមួយជប៉ុនទៅជួយអ៊ុយក្រែននៅការបណ្ដុះបណ្ដាលហើយយើងក៏នឹងទទួលយកសេវាកម្មរបស់អ៊ុយក្រែន15នាក់នៅក្នុងខែមករានេះដើម្បីធ្វើជាអ្នកបំផ្លាញចោលក្របមីនព្រោះវាជារឿងគ្រោះថ្នាក់ហើយវាជារឿងមនុស្សធម៌តែយើងមិនបញ្ជូនទាហានរបស់យើងចូលច្បាំងជាមួយនឹងរុស្ស៊ីក្នុងប្រទេសអ៊ុយក្រែននោះទេសូមអាដាមម៉ាកូឡើយនៅជំហររបស់ហ្វីលីពីនសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ